ួរសួរថាតើប្រាក់ខែមិនបានបាក់ស្នាបានបើសិនជាប្រាក់ខែដែលបងរំលោះសត្វទៅណាប្រសិនបើបងប្អូនទាំងគ្នាចង់ស្នាឡានដែលមានតម្លៃធំ58អញ្ចឹងប្រាក់ខែបងប្អូនទាំងគ្នាត្រឹម980ឬក៏យើងនិយាយថា1000ប្រាក់ខែគោល1000$ឡើងអាចដាក់ស្នាបងរំលោះសត្វ100%បានហើយឡានតម្លៃធំ20000$ចុះអញ្ចឹងណាចា៎បានតម្លៃធំ20000$ចុះគឺបងប្អូនទាំងគ្នាអាចដាក់ស្នារំលោះសិទ្ធិ 100% បានក្នុងករណីដែលយើងអត់មានឈ្មោះជាពាក់ធនាគារណាផ្សេងទាំងអស់អាហ្នឹងប្រសិនបើយើងស្នាម្នាក់ឯងស្នាម្នាក់ឯងឈរឈ្មោះតឯងប្រាក់ខែគោលត្រឹម1000$អាចស្នាបងរំលោះសិទ្ធិបានប៉ុន្តែលក្ខខណ្ឌគឺអត់មានជាប់ឈ្មោះបងជាមួយនឹងធនាគារណាផ្សេងទេព្រោះហេតុអីដូចខ្ញុំជំរាបអតិថិជនអញ្ចឹងថាគេឲ្យលទ្ធភាពយើង 50% នៃប្រាក់ខែឬក៏ប្រាក់ចំណូលយើងដើម្បីបង់រំលោះឡានឬក៏រំលោះឲ្យផ្សេងផ្សេងចោលប្រមាណថាប្រាក់ខែអ្នកទាំងអស់គ្នា1000មានឯកសារមកដូចជាអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារលិខិតបញ្ជាក់ប្រាក់ខែចុងសិលាបត្រលុយ3ខែចុងផងប៉ុន្តែឥឡូវនេះបើសិនជាអ្នកដែលបានលុយតាមប្រព័ន្ធធនាគារឬថាក្រុមហ៊ុនគេ transfer ចូលទៅក្នុងគណនីរបស់យើងមកអញ្ចឹងបងប្អូនអរគុណអាចព្រមរបាយការណ៍ទៅនាង3ខែចុងបានចឹងយើងដាក់ស្នាចឹងដាក់ស្នាទៅជាប់ដាក់ស្នាពេលដែលដាក់ស្នានឹងគេឆែកមើលឈ្មោះយើងទៅក្នុង CBC មានជាប់បងឬក៏តម្រាឲ្យគេបងរួចអីផ្សេងអត់ចឹងណាបើសិនជាឈ្មោះយើងអត់មាននៅក្នុងសំការតម្រាឬមកក៏អត់មានបងរួចអីផ្សេងទេខែខែគោល1000គឺដាក់ស្នារំលោះសិទ្ធិ 100% បានហើយឡានគូក៏ដោយឡានកាមេរីក៏ដោយតម្លៃ20000ឬក៏តម្លៃ18000ឬក៏19000ហ្នឹងគឺដាក់ស្នារំលោះសិទ្ធិ 100% បានហើយការបង់រំលោះសិទ្ធិ 100% ហ្នឹងគឺត្បិតតែយើងអត់យើងដាក់ស្នារំលោះសិទ្ធិ 100% មែនក៏ប៉ុន្តែការគ្រីឡានគេដាក់ឈ្មោះយើងចឹងវាមានលក្ខណៈហិបបាត់បែបបន្តិចនៅពេលដែលអតិថិជនសួរថាព្រោះមកតាមបីអាចរំលោះសិទ្ធិ 100% បានអញ្ចឹងសំណួរបែបហ្នឹងអ្វីដែលខ្ញុំអាចឆ្លើយបានគឺឲ្យតែមានចំណូលឯកសារចំណូលឯកសារដែលគេត្រូវការគ្រប់គ្រាន់នៅអាចស្នើបានក៏ប៉ុន្តែប្រសិនបើសួរថាតើប្រាក់ខែគោលប៉ុន្មានបានដាក់ស្នើរំលោះសិទ្ធិ 100% បានគឺអត់មានការឆ្លើយមួយដែលពិតប្រាកដទេគ្រាន់តែអាចប្រាប់បងប្អូនថាប្រសិនបើឲ្យព័ត៌មានច្រើនជាងនោះគឺគេហៅថាបានចង់បានបានអីប្រាក់ខែយើងប្រមាណឬចំណូលយើងប្រមាណមានសភាពជាមួយគ្នាទីណាផ្សេងខំពួកខ្ញុំអាចកាល់ទៅហើយអាចប្រាប់វិញថាអ្នកនឹងមានអត្តស្នាបានអត់ចា៎អញ្ចឹងបើសិនជាដាក់ស្នាទៅលក្ខខណ្ឌយើងល្អគេសិក្សាទៅយើងគេអាចអនុញ្ញាតបានបងប្អូនគ្នាអាចយកបានទៅប្រើបានហើយដល់អត់ចាំបាច់នឹងលើចូលរួមហ្នឹងក៏ប៉ុន្តែបើសិនជាយើងលក្ខខណ្ឌយើងអត់ជាប់អត់ជាប់ដោយសារអីអ្នកខ្លះប្រាក់ខែគាត់មានមែនចំណូលគាត់ល្អមែនក៏ប៉ុន្តែគេថាគាត់ជាប់ឈ្មោះទៅតម្រាមិត្តភក្តិបងប្អូនណាបងរមួរទូរស័ព្ទដៃឬម៉ូតូហើយគេបង់ទៅខូតក្រេឌីតបានន័យថាគេអត់បង់ឬមួយក៏បង់យឺតរាល់ខែអញ្ចឹងណាអញ្ចឹងគេហៅថាខូត CDC ខូតក្រេឌីតអញ្ចឹងនៅក្នុងករណីដែលយើងមានប្រវត្តិបង់អត់ល្អស្ថាប័នតម្រាគេអនុញ្ញាតឲ្យយើងតែនេះគឺជាលក្ខខណ្ឌតែអ្វីដែលពួកខ្ញុំអាចជួយអតិថិជនបានគឺពួកខ្ញុំផ្ដល់ការប្រឹក្សាពេលខ្ញុំជួយពួកបងៗអញ្ចឹងថាបើសិនបងប្រាក់ខែចំណូលបងប្រមាណត្រូវការឡានម៉ាកអីត្រូវការម៉ូតអីតម្លៃប្រហែលបានពួកខ្ញុំអាចគិតអំពីនឹងថាចំណូលបងនឹងដាក់ស្នើទៅមានឱកាសជួយអត់
តែប្រសិនបើប្រាប់មកឱកាសជាប់អត់មានគឺខ្ញុំអត់ឲ្យមកដាក់ស្នាដើម្បីកុំឲ្យអ្នកទាំងអស់គ្នាប្រមាថធ្វើតនាចំឡើងខាត់ពេលវេលាក្នុងចាំតែបងប្អូនដល់គ្នាត្រូវផងទទួលដឹងដែរណាថាជំនួស 100% គឺការប្រាក់ថ្លៃជាងដែលយើងមានលុយចូលរួមហ្នឹងចាំស្ថាប័នកណ្ដាលបើសិនជាបងប្អូនដល់គ្នាស្នារំលោភ 100% ការប្រាក់គេ 1.35 តែបើសិនជាយើងចូលរួម 10% ការប្រាក់ 0.99 ចូលរួម 20% ការប្រាក់ធ្លាក់នៅសល់តែ 0.85 ឬក៏ 0.65 ហ្នឹងទៅតាមប្រភេទឡានព្រោះឡានមួយចំនួនគេឡានមួយចំនួនគេលើកទឹកចិត្តឲ្យបានការប្រាក់ធូរថ្លៃឧទាហរណ៍ដូចប្រភេទ 0.10 អញ្ចឹងណាគឺ 0.10 ដុល្លារហ្នឹងអាចមានការប្រាក់ពី 0.50 ទៅ 0.60 ទៅ 0.10 តែប្រសិនបើឡានដូចជាប្រភេទ 0.7 0.8 អីចូលរួមតាម 20% ការប្រាក់ 0.85 ហើយបើសិនជាចូលរួមដល់ 30% ការប្រាក់នៅសល់ 0.75 អាហ្នឹងគឺជាលក្ខខណ្ឌរបស់គេមិនលក្ខខណ្ឌរបស់ខ្ញុំទេណាប៉ុន្តែអ្វីដែលខ្ញុំនៅតែជាក់ប្រាប់បងប្អូនថាបើសិនជាអ្នកទាំងអស់គ្នាយកតួលេខហ្នឹងអត្រាការប្រាក់ហ្នឹងទៅធៀបជាមួយនឹងមីក្រូហិរញ្ញវត្ថុមួយចំនួនណានៅតែជាអត្រាការប្រាក់មួយល្អជាងគេព្រោះនៅខាងដៃគូសហការរបស់ខ្ញុំនេះទីមួយអត្រាការប្រាក់របស់រៀងខ្លួនថ្លៃជាងគេហើយពេលដែលបង់ប្រចាំខែគាត់អត់គិតការប្រាក់គាត់អត់គិតសេវារដ្ឋបាលប្រចាំខែស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនណាបងប្អូនអរគ្នាការប្រាក់ថ្លៃហើយនៅគិតសេវារដ្ឋបាលប្រចាំខែយើងទៀតដូចជាប្រភេទឡាន0.708តើឃើញខ្ញុំឃើញកញ្ឆាតសេវារដ្ឋបាលប្រចាំខែចូលមួយខែ40រៀលអីអញ្ចឹងច្រើនគួរសម